បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះមកលេងជាមួយនឹងអាវខ្មៅតែម្ដងបាទលេងអាវខ្មៅបាទព្រោះអីអាវសលេងច្រើនហើយបាទលេងអាវខ្មៅម្ដងអាវខ្មៅធ្វើម៉េចបាទអាវខ្មៅគឺទើតែប្រភេទម្សៅស្អិតបាទអញ្ចឹងដើម្បីបញ្ជាក់ឲ្យបងប្អូនបានឃើញថាសាប៊ូរបស់យើងនេះមានប្រសិទ្ធភាពនៅក្នុងការកម្ចាត់ស្នាមក្អែលស្នាមប្រឡាក់បានពិតឬអត់ទើតែពិសោធន៍បងប្អូនយើងអត់អាចនិយាយតែមាត់បានទេបាទអញ្ចឹងប្រភេទខ្មៅយើងដាក់ជាមួយនឹងបាទទឹកប្រឡាក់ខ្មៅយើងមើលអត់ឃើញទេបងប្អូនដូច្នេះហើយយើងយកប្រភេទម្សៅស្អិតដែលពិបាកនៅក្នុងការជំរះបាទយកមកធ្វើការពិសោធន៍ណាបាទម្សៅស្អិតបងប្អូនដឹងហើយថាពេលដែលប្រឡាក់គឺពិបាកណាស់នៅក្នុងការជំរះណាបាទនេះដាក់ឲ្យប្រឡាក់បែបនេះបាទ OK ដើម្បីឲ្យបងប្អូនបានទស្សនាបាទជាក់ស្ដែងបាទ OK ស្អិតខ្លាំងណាស់បងប្អូនមិនស្អិតធម្មតាទេបាទស្អិតចំយៈហ្មងណាបាទដឹងជ្រាអត់ទេបងប្អូនបាទស្អិតពេកបាទចឹងចាក់យកប្រៃបាទនេះស្អិតរហូតដល់បាទខាប់ហ្មងបងប្អូនបាទអានេះប្រភេទម្សៅស្អិតណាគឺដាក់មកស្អិតខ្លាំងបណ្ដោយបងប្អូននេះបាទសស្គូសបណ្ដោយបាទនេះគឺបើមិនជ្រះគឺមានតែបោះចោលទេបងប្អូនបាទនេះបាទ OK អត់ได้បានពិសោធន៍ទេបងប្អូនបាទជាទូទៅយើងពិសោធន៍តែប្រភេទអាសទេបាទ OK បាទនេះបាទប្រឡាក់ខ្លាំងបាទហើយឲ្យស្អិតតិចបាទដាក់ឲ្យប្រឡាក់ខ្លាំងតិចបងប្អូនប្រឡាក់តិចមិនកើតទេបាទប្រឡាក់តិចបងប្អូនមិនជឿបាទអញ្ចឹងដាក់ខ្លាំងតិចបាទជាទូទៅក្អៅយើងមិនប្រឡាក់ដល់ថ្នាក់នឹងទេមែនទេបងប្អូនបាទយើងប្រឡាក់ត្រឹមតែញើក្អែលអីធម្មតាទេបងប្អូនបាទតែនេះគឺដើម្បីឲ្យអឺបងប្អូនបានឃើញបាទយើងក៏ធ្វើការពិសោធន៍ណាបាទនេះបាទឲ្យខ្មៅចឹងបណ្ដោយណាបាទបញ្ជាក់ជូនបាទបើមិនជ្រះគឺបោះចោលទៅបាទមិនបញ្ហាទេបាទនេះបាទប្រឡាក់ខ្លាំងបងប្អូនបាទនេះអាវខ្ញុំពាក់រាល់ថ្ងៃបងប្អូនបាទមិនមែនអាវបោះចោលយកមកពិសោធន៍គឺអត់ទេអាវពាក់រាល់ថ្ងៃតែម្ដងបាទនេះបាទប្រឡាក់បាទប្រឡាក់នេះគឺដើម្បីឲ្យអស់ចិត្តណាបាទដើម្បីឲ្យបងប្អូនជឿជាក់ពេលខ្លះបងប្អូនមិនហ៊ានទិញយកទៅប្រើណាបាទមិនទុកចិត្តមិនជឿជាក់បងប្អូនខ្លះថាថ្លៃណាបាទតាមពិតសាប៊ូរបស់យើងអត់ថ្លៃទេបងប្អូនបាទដោយសារអីការប្រើប្រាស់សំចៃច្រើនណាបាទនេះមានស្លាបព្រានៅក្នុងការយកទៅប្រើប្រាស់យើងមានស្លាបព្រាវល់ណាបាទនៅក្នុងប្រអប់នេះបាទមានស្លាបព្រាមួយស្លាបព្រាហ្នឹងអាចបោកបាន10ទៅ15កាហ្វេដូច្នេះហើយបើសិនជាបងប្អូនណាបាទឲ្យចង់បានជាមួយនឹងសាប៊ូដែលមានគុណភាពណាបាទប្រើសំចៃប្រើចំណេញបងប្អូនជ្រើសរើសបានជាមួយនឹងសាប៊ូ Extra Wash ណាបាទ OK អញ្ចឹងយើងមកពិសោធន៍ទាំងអស់គ្នាណាបាទចង់ដឹងថាជាឬអត់គឺទៅតែសាកបាទមិនសាកគឺមិនដឹងទេបាទអញ្ចឹងយើងយកបាទត្រឹមតែកន្លះស្លាបព្រាបានហើយបាទបាទយកច្រើនពេកទេបាទកន្លះស្លាបព្រាបាទកូរជាមួយទឹកឲ្យរលាយណាបាទហើយយើងយកមកធ្វើការពិសោធន៍បាទបញ្ជាក់ជូនបាទសាប៊ូ Extra Wash មិនកាត់ណាបាទមិនកាត់ទេបងប្អូនបាទអញ្ចឹងចង់ដឹងថាមិនកាត់ហ្នឹងមែនអត់ណាបាទគឺខ្ញុំហ៊ានចាក់បាទចាក់លើមុខតែម្ដងបងប្អូនបាទបាទនេះបាទអត់កាត់ទេបងប្អូនបាទធានាបាទអត់កាត់បាទហើយត្រឹមតែប្រភេទក្អែលធម្មតាបាទឃើញទេជ្រះបាទហើយបាទស្ទើរតែមិនបាច់ដកបាទប្រភេទក្អែលធម្មតាណាបាទគឺដាក់គឺជ្រះ100%តែម្ដងធានាបាទប្រភេទត្រឹមម្សៅត្រឹមក្អែលត្រឹមញើសត្រឹមប្រភេទអាចដឹកណាបាទដូចជាប្រភេទក្អែលបាទប្រភេទគេហៅថាជាទូទៅកាក់អំបិលណាបាទដល់ពេលយើងបែកញើសមកចេញកាក់អំបិលណាបាទខ្មៅក្រហមណាបាទចេញអីចឹងទៅគឺជ្រះល្អណាបាទធានាតែជាណាបាទគឺសាប៊ូរបស់យើងធានាណាបាទគុណភាពមិនកាត់មិនរវើសណាបាទគឺធានាជូនតែម្ដងបាទបាទនេះគឺពិសោធន៍ឲ្យមើលតែម្ដងឲ្យអស់ចិត្តណាបាទបងប្អូនបាទឲ្យអស់ចិត្តណាបាទអូជ្រះល្អបាទធានាតែម្ដងបងប្អូនបាទធានាបាទធ្វើមុខសទេបងប្អូនបាទធ្វើមុខសណាបាទ OK បាទនេះបាទជ្រះស្អាតល្អនេះបាទអូបាទសម្បត្តិត្រឹមក្អែលបាទសម្បត្តិត្រឹមបាទប្រភេទតិចតូចណាបាទក្អែលតិចតូចបាទបងប្អូនអើយគ្រាន់តែដាក់ហើយធាក់ពីមួយជើងជ្រះណាបាទធានាបាទនេះបាទចង់បានសាប៊ូសុទ្ធសាប៊ូល្អកុំភ្លេចណាបាទ Extra Wash ជួយបានណាបាទ OK។